No, bạn tiền. Chẳng mấy không mày kì mình đi vậy rồi mình đi tập bè nó vậy. Đi xa hào. Chừng nè. Chưa, tự thêm chứ. Ở đây đâu? Cho một lên chừng. Chưa phải nào, chưa nhóm cho đạn cho nó phải chứ. Bỏ cho rồi. Nè. Phải qua khám.
thêm được không? Nắn ra สมานกันันดาชเนี่ยต้องออกดาชเนี่ยลาลาจ้ารอยเช็ดอ๋อ
Thế. Bà almost a brand new baby. It's probably just a couple of days old.
father. He's like, my life has such promise. Here I am. Monkey porn. Yeah. Adele. Tam án Adele mình cần. Thế bạn xin chạy cái link cho chất sinh đầy rồi. Cái gì chúc mình. Mày thở rực. Mày... Tao ăn. Chết cái mình. Thank you.
ឯនោះខំពីក្រោយឯនោះលុបបានទៀតអត់ទេខ្លះឯនោះខំពីក្រោយឃើញអត់ទេហ៊ានយូរเบื่อเคยไงจับมาเอ้ยเบื่อเอาตัวเย็นนะจมไม่บอกยันดิ
Tam đập rồi vậy. Bài vì tiệt tình tình nghiên bàn xù kia em này hết bà prai mà gà lô ai nhớ hả thật đồ đấy đồ đấy đi nơi cho mùi cho mùi phụ này hả lên cho môi con vài lẹp nữa lên và lên ho bắt tẩy ra thì vấy đi như vậy thì tái ạ cái bên như ạ cái bên như vậy thì dập tạp ôi được tắm thế chẳng dây thà ạ xe lì về sẽ bạch thì nó về một chọc trồ rồi này hết rồi hẹn lần tàu á lại còn thiết hai con chọc cho bên một chọc con mày chó bờ bán sẽ cái đây sỏi nô hà bị cầm ó nô nào na nô giờ bộ bộ phận na này bã đổ tới nô năn ba mùi nô còn nó làm sao hiện phay mà sâu su đôi hàng tươi về cái mồi Stetster. Nà tôi nhớ cho một cọng chứ. Không nên cái nước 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 đây giá nó thầm. Không tin nước nước từ. Giáp tà tôi chỉ tuồng tuồng. Mày già chưa? Nô à, đại anh ủ cái prong cho tôi lấy mười ly bì nút nút. Thầy cái tôi lấy hai sáu trăm nút anh ủ. Bà, cái tàu O với tàu A vậy nè. Bà Sco đôi chân này này.
្នាលោកអាចមកមីនៅក្រមហ៎ក្រមនៅលើដល់មីមីនៅក្រមមីនៅក្រមកូននៃលើលាប់ជំនុំក្រមនៅណាហេតុឡើងទៅយោបើសតំព្រាញអូនរុំយូបាទរុំយូរុំរុំចាប់ពូនគេពីវិញហ៎បងអរុបរកកាន់កូនពីថ្ងៃមុនឡើងព្រាត់គ្រប់នេះត្រូវសាច់រៀងញ៉ាំញ៉ាំឡើងខ្លាំងបានលុយមិនបានលុយដល់100ហើយគាត់ណាមើលទៅវាឡើងជាងគេខាងឆ្ងាយទៅតែប៉ែរបស់ទីហ្នឹងរកគេចាប់បែបស្រឡាញ់គេមិនចាប់រត់ពីប៊ីនទីផ្ទះនៅក្រោមអត់ហ៊ានយកឡើងយកកូនទេសាក់ខ្លួនបណ្ដៃសាពូនេះពូទុយខ្លៃពីត្រឹងបាត់អ្នកជនបាត់ ranking ទៀតនោះឯងលីនេះគេគួរចាំក្រមThank you.
Spring. Spring. Spring nè. Spring. Spring. Nè. Chị hào Spring đai xì nà mồm kê đè lè nè. Thôi bây giờ lòng cuốn. Bây giờ con tôi bị bao ở lăng. Lên mồm. Sva nên nó tao tiết. Và mình cái này. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ាក់រួយBring này, bring này, bring này, bring, đặt cô bring.Thank you.
ណែបើកំពោះប្រោហីទៅទៅគិនក្តោណាបាញ់ខ្ញុំមកមកសោះអានេះអាញ៉ាំអានេះខ្ញុំមកបាក់ទៅពួកពួកយូរយ៉ាងណាណាអត់មិនសាក់ទីគន់ទៅ 2% ហ៎ឯងមកហើយអត់វាតាក់ដល់ពីរយអីកាអញតាក់ខារ៉ាប់ដល់រលំជុំទៅទៀតនេះយកមកដល់អមែនបែរយកមកដល់អមែនបែរអូននៅទីនៅរងប្រាំងស្រួលនេះលើដេនេះនេះទៅទៅបើអើដាក់ទៅជើងគាត់ចូលតាអស់មែនបាទចូលតាអស់ចូលតាអស់ពីពីពីនៅពេញឡើងត្រង់មក2ខែក្រោយមកឈប់ព្រៀតព្រៀតចូលអត់មានសកម្មភាពតែយើអត់ទេតែថតមកខ្ញុំមកតែភ័យតែគិលថតមកនេះតែអូនចូលណាយូសំនេះតើមកយូឲ្យក្រុមនោះខ្ញុំមានថតចូលឡើង 30,000 នោះខ្ញុំមានសានផឹកជុំនោះទេនេះមកយូនេះខ្ញុំផឹកទៅថាតឡើង 10,000 10,000 បានតែបានដាក់ម៉ូនអសាច់5,000ថាត1លីត្រឡើងមានអេអេតោះបាញ់ខ្ញុំមកខែនេះមកខែគ្នាចំណាយដើមហើយតែដល់ខែមកគ្នាដាក់ហើយតែមុនគេមកតែប្អូនតែអត់ទេទៅប្អូនធ្វើប្អូនទៅនោះមកចលាស់នៅនេះមកចលាស់ហើយនោះក្លោគេចាក់ចឹងរងថ្ងៃចាំមកគុំម្ដងដល់ធ្លាក់ចាំតរទៅមកយូរក៏បានខ្លះគេបាននៅចលាស់យល់បាទបោសបាយទៅធ្វើបនធ្វើទៀនទៅពេលធ្លាក់មុំម្ដងម្ដងយ៉ាយល់ហ្នឹងមកគយយីបានហ្នឹងអីមិនថាមិនដឹងហ្នឹងនេះគេសុំម៉ែអីសន្យាឲ្យផ្លេចច្បាត់មិនដឹងពីដើមធ្វើចាំតើធ្លាក់មួយចាំតរទៅវាតែអត់ហើយនេះផុតប្រហែលចូល10ថ្ងៃហីអឺហូហើយពីពីពីទៀតណាអត់ចាប់ចាប់កូនវាដេកទីឆ្នាំណាបងពូដែរណាចាំហៅចុះមកពូម៉ែឯងម៉ែសក់ទេឯងហ្នឹងគឺទីទៅហ្នឹងហាបាយអត់ឃើញទេប្រុសនេះនេះត្រង់ត្រង់ត្រង់ពូគេសិនទៅទៅគប់មកណាស់ឬទៅរូមអត់ដែរ
តើវ៉ានីបីធំធំគេទាំងខ្លាចហ្នឹងអានេះវាគ្រប់តាអង់ជាឡាឡាឈ្មោះអង់ជាឡាចាំហ្នឹងអត់ទេតាមមីជាងថាន់ថាន់មិញអត់តន់តន់គាត់មិនដឹងបានអត់បានតាមទេគាត់មិននៅលើនោះទៅខាងណោះទៅតាមណោះញ៉ែនេះមកគ្រប់ហ្នឹងមកស្អីទេមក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 7មក7ណាស់តាន់ណាមក6អញ្ចឹងគាត់មានមកមួយគេដាក់ច្នៃណោះពូនេះដាក់ច្នៃមុនណោះមកមួយនៅលើសាចុះមកមកនឹងម្ដងអឺគេយើងមកអត់តាន់ទេតាអត់ទេមកពូនហ៎មកពូនមកតាន់ណាគេអត់ដូចទីសារទូចស្រួលតែដាក់អាធ្លាក់នេះណាគុំមិនតន់បានដាក់ហូតនឹងតែដាក់ដឹងហីគេរៀតតែឲ្យទៅជាចាស់ហ៎គេអត់ទុកឲ្យចាស់ទេទុកឲ្យជាឲ្យវាថ្មីថ្ងៃនេះអើដាក់ព្រឹកដាក់ល្ងាចដាក់ព្រឹកចាស់បាត់ហើយយ៉ាងទេហេវាមិនទៅចាស់ហីតែពីរនាក់តាពីរមិនសូវចាស់ពេលអញ្ចឹងនិយាយថាក្នុង channel យើងមានរបស់ថ្មីនៅណាហើយអ្នកស្រីស្មានទីមក channel របស់ចង់និយាយថាយើងដាក់ភ្លាមឬក៏ឆាប់ដាក់ក៏វាល្អសម្រាប់ណាព័ត៌មានថ្មីហ្នឹងណាស់មកណាធ្លាក់ដុកស្រួលខ្លួនលោកអីទៅសួរហ៎សួរកងមកមួយមែនទេសួរដែរបងវិញហ៎នេះអូអូនទៅចាំអត់លើទេចេញសួរគេថាគេមិនបាត់ទៅតាម៥៥៥លក់ធូរថ្លៃអត់ធម្មតាទេផ្លេចបាត់ហើយទិញមក2ហើយណាតែផ្លេចទៀតខ្ញុំទិញរហូតទិញរហូតទៅអត់បាក់តគេចុះថ្លៃហើយតោកាន់ត្បូងបន្តិចស្អាតប្រដាំអើយហ่าមានបមានប្រភេទអញ្ចឹងដែរណាអ
นี่ดาจับนู Let's go. Let's go.อย่างจอดเถอะเมื่อกี้ผมไปไอ้ต้นนอกวิ่งโอ้ยอายใหญ่อายทำไมอัดดังไอ้แรกเรียจระเลยไอ้คำได้แต่โมลังฮัตบ่ายนั้นยังบ่อยังจับเลยเว้ยบ่ายนั้นจับต้นนอกวิ่งไอ้นี่อันมีคลิปซะรังกุยด้วยสีโกนเทียดติดดังไว้มาเชื่อมาเชื่อ
Ya sale la pancia. Ara no ho estic posant res igual. Té unes manos grandes, antes les tenia així. Ara les tenia escondides. La xera de l'actante. Esta debe ser hembra. Debe ser hembra. Porque se, y debe tener pequeños. Biólogo.